ជើងបាទឈឺជើងទាត់មិនបានច្រើនអញ្ចឹងធ្វើឲ្យពុទ្ធសាធិក៏សល់តែដៃទៅធ្វើឲ្យកាលនោះក៏ចៅឡើងឥន្ទ្រាយកឈ្នះហើយណាមកប៉ះគ្នាម្ដងទៀតបាទស្ដាយគូនេះស្ដាយអត់បានដណ្ដើមប្រាក់លៀនមកបាទដណ្ដើមប្រាក់លៀនទៅបាទតម្លៃខ្លួនផ្សេងប្រាក់លៀនផ្សេងទៅវាធ្វើឲ្យគូជាតិនិងជាតិកាន់តែមានជាតិទៀតណាបាទកាន់តែមានជាតិបាច់ច្រើនទេបាទតែ50ម៉ឺននេះក៏បានដែរបាទ50ម៉ឺន40ម៉ឺនក៏ជាតិដែរបាទយើងបដាទៅតិចតិចទៅសង្ឃឹមថាខាងក្រុមហ៊ុនផ្សេងផ្សេងនឹងចូលរួមគាំទ្រគុណខ្មែរពីការផ្ដល់នៅប្រាក់ឧបត្ថម្ភឬការដណ្ដើមប្រាក់លៀនប្រាក់មិនលៀននេះប្រាក់កលាស់លៀនក៏បានដែរបាទឲ្យតែមានថាលើសពីតម្លៃខ្លួនបាទពាក់កណ្ដាលតម្លៃខ្លួនក៏បានដែរពួកឲ្យពួកគាត់កាន់តែមានការប្រឹងប្រែងបាទអូនលុយច្រើនមកប្រឹងអត់បានវាយអញ្ចឹងត្រូវតែប្រឹងហើយហើយជាមួយថ្ងៃនេះអ្នកទាំងពីរបានបញ្ចេញអស់លទ្ធភាពទេបាទក្នុងនាមជាគូសងសឹកផងក៏ជាគូដណ្ដើមហើយជាជំនះផងបាទប៉ុន្តែទីមិនតាន់ឲ្យលាស់ដៃស្រួលទេអ្នកទាំងពីរកដៅសាច់ដុំសិនបាទដុំទឹកមួយបាទចិត្តស្គាល់ថ្លើមគ្នាពីយូរយារណាស់មកហើយតែយ៉ាងណាតាមក្បួនបាទតាមទម្លាប់របស់កីឡាករត្រូវតែបាទកម្ដៅសាច់ដុំមកប្រើសិនកន្លះទឹកអីសិនឬក៏ឡាគូខ្លះមកទឹកក៏មានដែរអូពេលវេលាវែងឆ្ងាយ5ទឹកចឹងអាញាកណ្ដាលក៏មិនសូវជាបខំប្រហែលដែរទឹកមួយវាយត្រង់ពីចន្ទ្រាចូលចាប់ខ្លៃផ្ទះចង្គង់ស្ដាំពីចន្ទ្រាញ៉ាងកដាលលោកមនសុផនបំបែកចាប់ទឹកទី1ទឹកទី2ទឹកទី2ទៅទស្សនិកជនបាទពុកគ្នាមកប្រើកដៅសាច់ដុំចុងទឹកបាញ់មិញឃើញមានការចេញអាវុធផ្ទះពោះទឹកផងហើយក៏មិនទាន់អស់ 100% ដែរបាទបងក្ដៅសាច់ដុំឥឡូវទឹកនេះសង្ឃឹមថាក្ដៅហើយព្រោះទោះបីក៏គួតមិត្តភាពក៏ដោយពុតឆៃរធីអត់លេងសើចទេម្ចាស់ដងទលីមេគង្គថាវាយនឹងវាយហើយទៅរួចទៅមិនទៅមិនរួចឈប់គឺឈប់ទៅក៏ទៅអត់ឲ្យយកយន្តសម្បនច្រើនទេហើយបងប្អូននៅតាមគេថាសង្ឃឹមថាមិនអប់សុខទេបាទពួកខ្ញុំនេះក៏នៅធ្វើការធម្មតាតែប្រយ័ត្នប្រយែងរៀងៗខ្លួនបាទគឺការចិញ្ចោលនៅក្នុងក្រុមហ៊ុនក្តីក៏មានការត្រួតពិនិត្យពីសន្តិសុខផងបាទនៅក្នុងបន្ទប់ធ្វើការនីមួយៗក៏មានដាក់នៅជែលអកលលាងដៃគ្រប់បន្ទប់មិនថាបន្ទប់ទឹកបន្ទប់ធ្វើការបាទស្ព្រេផងយើងនឹងចូលរួមបងប្អូនប្រិមិត្តបាទការពារកម្ពុជាយើងមានការរីករាលដាលនៃ COVID-19 បាទ1 2 3បើកីឡាករវិញកីឡាករឆ្លងកាត់ពេទ្យមុនហើយបាទពេទ្យត្រួតពិនិត្យ3ថ្ងៃមុនហ៎ដល់មុនថ្ងៃវាយក៏ប៉ិតដែរបាទអញ្ចឹងត្រូវតែប៉ិតតែមានកន្លែងណាខុសប្រកបតែគឺមិនឲ្យគាត់វាយទេអញ្ចឹងកាលាក៏អាចល្អជាងចម្រៀងវិញណាចម្រៀងឲ្យមានពេទ្យប៉ិតទេណាបាទតែសង្ឃឹមថាបងប្អូនយើងសិល្បៈកោសិល្បៈកានីក៏ប្រយ័ត្នប្រយែងសម្អាតខ្លួនឲ្យកុំប្រហែសទៅណាមកណាជុំជុំអីសូមផ្អាកសិនទៅបាទតបោជុំជុំនេះគេគឺបងប្អូនយើងខាងសិល្បៈអញ្ចឹងសង្ឃឹមថាបងប្អូនយើងយល់ហើយបាទមួយពីរវាយក៏ចាប់
ไปตามตะนาวะไปตามตะนาวชายที่โจบอกจะกงนอมมกเตะจะกงสนามปีจันทรีส่องมาเวงพุชัยทีทาเลงเลงละมอละมอมาเลยจันทรีดักเตะมาจะกงสนามชื่อส่องตะเวงมวยมวยใจตรองเทะช่วยบอกพุชัยทีข่าวสนามพอดปีจันทรีชายที่ปัตตวีเรียงชราอันเม้นวันนี้ปัจจุบันกำลังในวัยบ้านน่ะมาไตรเลือกมากระเจงมาละมาเข่งมาเข่งเลือกสติงตาปรอยมาก็จิบซ้อมบ่าวเดี๋ยวมาโกซาก็คือลุ่ไตรลุ่มวันในหนังนับซามาคือจะจิบสัจจะมวยจับตึกที่ปีปลาขบัดปลาจุ่มโฮនៅក្នុងការប្រកួតបាទមិនសូវជាបត្រុសបត្រះទេហើយក៏មិនសូវជាបដោប្រមាណដែរបាទម៉ាំងទៅម៉ាំងមកតាមលទ្ធភាពជាក់ស្ដែងដូចគ្នាជំរំប្រើក្បាច់បាទវាយប្រើក្បាច់អញ្ចឹងការប្រើក្បាច់នេះគឺធ្វើឲ្យកីឡាករមានភាពរឹងមាំជាពិសេសគូក្បាលឆ្លាតវៃបាទឆ្លាតវៃក្នុងការប្រើសិលបច្ចេកទេសស្របជាមួយនឹងការគ្រប់គ្រងកម្លាំងកាយខ្លួនឯងផងកាច់អូកន្លែងនេះចានត្រៀកាច់ពុទ្ធាធិដួលប៉ុន្តែត្រូវបានអាញាកណ្ដាលបំបាច់តាន់ចូលបោះជង្គង់ចាក់បាត់ជង្គង់ស្ដាំពីចានត្រៀល្អមែនទែនបាទចានត្រៀហាក់ដូចបង្ហាញចំហក្នុងការចាប់បាទកាច់ទៅលើសាច់ច្បងយ៉ាងល្អមែនទែនបាទលក្ខណៈចាប់របស់ចានត្រៀថ្ងៃនេះធ្វើបានល្អគណៈក្លេជាប់ហើយជង្គង់ស្ដាំចានត្រៀស្ទះលុបភ្លឹបបាទចន្ទ្រាហាក់ដូចជាមិនចង់ជប់ជន់សុបិនច្រើនទេមានកាវាយយកបន្ទុះឲ្យបើសិនជាអាចផ្ដាច់បានមើលតំណែងអាចចង់ផ្ដាច់ទៀតព្រោះជង្គង់ចេញធ្ងន់ធ្ងន់ណាស់បាទចន្ទ្រាតែលេខសាជាមួយពុទ្ធាធិបាននេះណាបាទបាច់ច្រើនចូលចាប់ជាថ្មីកាច់ទៀតមកជង្គង់កន្លែងនេះលោកមន់សុផាត់បំបែកអាយយោជុំគុំបោះពេញមកថាទីអត់តមានឱកាសលេងជុំគុំពេញមកលើចន្ទ្រាទេបាទអាយ៉ាចន្ទ្រាហាក់ដូចជាជឿជាក់ក្នុងការគ្រប់គ្រងស្ថានភាពនៅការប្រកួតពេលនេះបាទកិច្ចដៃរបស់ចន្ទ្រាទីប្រហែលដៃកិច្ចមិនឲ្យចូលមុខទេបាទល្អមែនទែនឆោតបោះជង្គង់ស្ដាំជ្រងត្រៀកមុខស្ដាំមកជង្គង់អញ្ញាការលោកបនសុផុនបំបែកឯយ៉ាកាន់តែឃើញឱកាសល្អហើយបាទចន្ទ្រាកាន់តែប្រកួតកាន់តែជឿជាក់ហើយពុទ្ធាយធិមិនទាន់រើចន្លោះវាចាំគោលដៅល្អណាមួយទេបាទនៅហៅថានៅស្រាលចេញរៀងមិនចំចំហចេញស្រាលចឹងហើយបាទចាបញ្ញាកណ្ដាលបំបែកអត់ទឹកទី3ដែរតែថាប្រហែលវិញទេបាទយើងអាចសម្រាកតិចចឹងបាទតិចទៀតជួបគ្នានៅទឹកទី4ចាប់ទឹកទី2បាទទំនុកចិត្តនៅក្នុងការប្រកួតជាមួយនឹងសោះច្បងបាទពុទ្ធារធិបាទហើយពុទ្ធារធិអត់ទាន់រើចំណុចគោលដៅល្អណាមួយដែលជាប់លាប់សម្រាប់វាយយកឈ្នះលើចន្ទ្រាទេបាទបើមើលតាមតម្រងវាយ3ទឹកនេះមកនេះបាទតែញ៉ាវត់នៅមិនចំគោលដៅល្អបាទចំប៉ុន្តែបន្ទប់អីគេចំក៏មិនពេញកម្លាំងដែរបាទឆក់ស្ដាំល្អពីចន្ទ្រាគាត់ឆ្វេងចូលចាប់ទៀតហើយតែចាប់បានជង្គង់កាន់ទៅហ่ะបាទអីអកើតញ៉ាកណ្ដាលបំបាយគាត់ស្ដាំពីពុទ្ធារិទ្ធី
อชงนยังมนน่ะมาดันตรีเต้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 โดบอจะกงแต่ผู้ชายที่เก่งพอดมาวิ่งมวยปีใบคอทางใบใจจังจับคนชายที่เราจับได้มาจับจะโกงมาชื่อชื่อไปใส่ไอ้ยาแต่คนชายที่อัดตอนเราจะล่อวีไปไปจะเลยจะเตรียมบ้านนะลายนี้ไปขนองเพียนอัดตอนเป็นประตูเป็นงามวยเอาช่างงานหมดนะไปเจงได้ปะนะเจงอัดจำมาเมื่อปะเจงมาตัวบ้านก็นึกจับจะเตรียมบ้านนี่มาเป็นใบยากระดาบเป็นเล้งมาแต่บ้านมาจะคงเพียนไปเจ๊รอมือมาย่างไงผมก็ยังไม่อัดปลากายอย่างนี้แบบอัดไม่นักการปลากายอย่างนี้วัดไปเยอะประตูนี่ไปไหนเจงตุ๊กไปจีเจงก็เจงป้าประดาจันเตรียนเลยจะมือลองเจงยันดับได้บ้างผู้ชายที่เนี่ยเจงตรังอัดต่อเตะจับตึกที่บัวไหนตึกที่5จะตึกประดัดปรอดบ่าฮอดจัดผู้ชายที่บ่ามันติ้งไว้จันทรีเอาจ้าตีดิบหมอมันอาชีพบ้านนี่ไงเนี่ยตามมือบ่ารู้อาวุธจริงมันจะมามันจังโคดายหรอไอ้ก็อดมินยึดตัวซาติ้งไว้สำหรับเรียนบ่าไว้ตุ๊กธรรมดาจังพอบ้าเอาบรรทุกไอ้จันทรีจังมวยมวยก็ตุ๊กใบเชื่อมันเฉินแต่มวยมวยพลอบบาดแต่ปัวบาดประชาชนก็จังเฉินนะเฉินนะข้อบาดดาวเขาดาวไอ้จันทรีมันหาดาวตรังดาวมวยปีใบดังบานมวยบานปีมาเว้นข้อจังปีเจ้กาปีมันได้เด้บ่าอัดคนเด้แต่เนี่ยสโลดเด้บ่าแต่เนี่ยสโลดบ่าโอเคเอานะสมองในบ้านนะบ่าយ៉ាងណាក៏ជាកីឡាបាទកីឡាគឺជាកីឡាប្រកួតអស់ពីសមត្ថភាពរៀងខ្លួនអ្នកធ្វើបានល្អឈ្នះអ្នកធ្វើបានល្អទទួលយកបរាជ័យតែអភិវឌ្ឍខ្លួនឯងបន្ថែមទៀតបាទអត់មានអ្វីផ្លែកទេរឿងកីឡាចាញ់ឈ្នះជារឿងកីឡាការប្រកួតតែតែមានចាញ់មានឈ្នះត្រង់បោះចន្ទ្រាបាទទៅចេញដល់បាទទីច្រើនដល់បាទបន្ទាយទីខាវក៏ហត់ហើយបត់ខ្វាយរហូតអត់កន្លែងសាច់អត់ទៅបានទេបាទ
จับไปชนะชนะอาจารย์บางคนอาจจะตกบาได้ไหมประเด็นสตรีมไตรบากราวพีเดตปีบานเทอร์กาประกวดบ่าออกปีสมาร์พีปิ้งพรำตึกบากราคมกาเจ้ากรมมาปรอปุ่นตุจันชนะโดยสมเลงไอกระชันบ่าใจจุ่มเดียบานเตลือกีฬาโกมงโกกระห้องลา